បាទឥឡូវនេះដោយសារតែវីដេអូអញ្ចឹងបងប្អូនមើលម្ដងទៀតណាគឺយើងឲ្យអេសាសូទីរ៉ូអេសា1អេសាសូទីរ៉ូអេសា2អញ្ចឹងមានន័យថាខ្សែកោនេះគឺកាត់អាក់តម្លៃនេះគឺតម្លៃអាក់ស៊ីអញ្ចឹងមានន័យថាវាកាត់អាក់អាក់ស៊ីគឺអេប្រេមអេអេប្រេមអេត្រង់នេះត្រង់1ហើយនឹងត្រង់តម៉ាន2យល់ណាហ្នឹងហើយអញ្ចឹងវគ្គក្រោយយើងនឹងចាប់ដើមសំរុបចឹងស្កប់វីដេអូបារីបែស្កប់ឯងគឺដាក់ចោលវីដេអូនឹងទៅហើយវាជួយថតនេះឬក៏ហុចទូរស័ព្ទឲ្យរោថតនេះឲ្យច្បាស់ដើម្បីថតចូលក្រុមព្រោះសន្លឹកយើងមកបានពីពេលថតដាក់កាមេរ៉ាខ្លួនទេនិយាយលុបចឹងថតឲ្យច្បាស់ថតឲ្យច្បាស់ហើយញ៉ាឲ្យចូលក្រុមឲ្យច្បាស់មកចាំវិញពួកទីទៀតចាប់ដើមរុបចឹងបងប្អូនអាចថតដើម្បីលោកគ្រូចាប់ដើមគូរុបព្រោះអត់មានកន្លែងគូរុបទេចឹងហើយតែវីដេអូបាត់ទេអឺផ្លេចសំរាងអធិភាពចាប់ដើមអីទេសំខន់ផ្លេចលឹមសំតារាងអធិភាពងាប់ពេកតោះហើយណាពេលបានណាមកឥឡូវនេះបងប្អូនចម្លែកបន្តទៀតអឺលោកគ្រូផ្លេចសំតារាងអធិភាពណាងាប់ពេកឥឡូវនេះយើងធ្វើអានិមន្តហើយយើងទៅសំតារាងអញ្ចឹងមិនដូចគ្នាទេណាអញ្ចឹងយើងដាក់ឡើងមកទៅយើងបន្តតាមពិតយើងរកចំណុចរបត់ឃើញហើយរកចិត្តឆ្លោះឃើញហើយយើងចាប់តាមសំតារាងអធិភាពយល់ទេហ្នឹងហើយតែដល់ពេលនេះទឹកភ្លេចបាទហ្នឹងហើយអូខេចាំតាមមើលមកភ្លេចតារាងអធិភាពបាទអញ្ចឹងយើងចាប់តាមគូតារាងអធិភាពអត់មានអីបាទទេភ្លេចសំអញ្ចឹងយើងចាប់តាមមកគូតារាងគូតារាងអីតារាងអធិអីអធិរភាពគឺស្អីលេខហ្នឹងយើងចាត់ការមកចេះយើងគូមកតែយើងរកអានោះមុនក៏ស្រួលដែរដើម្បីយើងសោះតែតាមពុតតារាងអធិភាពត្រូវរកមុនសំរូបហ្នឹងយើងដឹងហើយតោះនាំនេះពុតតារាងមកយល់ណាតតតតតឥឡូវនេះយើងចាប់ដើមយកតារាងនេះមកដាក់អេផ្លេចឯងមកផ្លេចតារាងនេះទៀតវិញអេព្រីមនេះអេនេះអេនេះអេនេះតអណនមកត2 0អូអណនទៅចាំរឿងសំខាន់0 0និយាយចាំទៅចង់បងនេះបងបងមែនទេចឹងនេះកើនកើនទៅឃើញប៉ុន្មានអូនឃើញ0តែចុះគេដកអាដក4ចឹងមកអានេះអីដកអណនហើយឡើងទៅលើបងអណនចឹងនេះអីកើនពីអីចុះចុះឲ្យអីកើនញ៉េហ្នឹងហើយទៅសំហ៎នេះប្រារោគចិត្តឆ្លោះឃើញហើយបើរោគចិត្តឆ្លោះឃើញហើយគឺយើងចាប់ដើមគូតារាងឯគេអធិភាពហើយបន្តមកចាប់ដើមសំអីនេះណាសំអីសំអីសំក្រាបតែសំក្រាបគឺឲ្យតំម្លាយឥឡូវឲ្យហើយដល់ឲ្យហើយនៅឲ្យហើយចិត្តកាន់តែស្រួលទៀតទៅបានហើយនាំនេះចាប់សិនកត់សិនដល់សារលោកគ្រូចាប់ដើមសំតែវីដេអូអត់បាត់ទេ
មកចាំបងប្អូននាំគ្នាសង់មួយគ្រូមានអីពិបាកទេណាហ្នឹងហើយតែគ្រូបញ្ជាក់ដល់ទៀតហ៎ពេលប្រឡងមែននោះនេះមុននេះណាហើយបងប្អូនប៉ុណ្ណឹងហើយអត់ជួលទេខ្ញុំអត់ពេលនិយាយមែនទេហ្នឹងហើយហើយបងប្អូនណាចិត្តលើគ្រូច្រឡំខ្ញុំអត់ចេះច្រឡំអាហើយបងប្អូនច្រឡំគឺអស់បន្ទុកតែយល់ហើយគឺច្រឡំមែនទេចិត្តលើគ្រូបញ្ជាក់ដល់ទៀតអូនមើលរកប៉ុណ្ណឹងឲ្យឃើញអូនបងគូឲ្យគេគឺតារាងព្រោះហើយចាំយើងចាប់ដើមសំអីសំក្រាតែឡើងរនេះហើយណាពួកខ្ញុំរលមកញ័រជាមួយហ៊ុនណឺនេះការចែកហ៊ុនណឺណាថ្ងៃគឺខ្ញុំចែកហ៊ុនណឺហ្នឹងឯងបាទអូខេឥឡូវនេះយើងចាប់ដើមបន្តយើងចាប់ដើមគ្រប់ណាគឺយើងចាប់ដើមសំខ្សែកាមតែម្ដងតោះសំសាយកោនេះមកចាប់ដើមសំជួចាប់ដើមអានេះអីអេព្រីមអេចឹងច្បាស់ល្អណាស់ហ្នឹងហើយដាក់ចូលយកឡងខ្លួនហ្នឹងហើយអ៊ីក្រេតអ៊ីក្រេតព្រីមអានេះសូនមកមកអានេះដង2នេះសូនអញ្ចឹងអិចយើងដង2អញ្ចឹងនេះដង1នេះដង2នៅនេះអញ្ចឹងចង់វាយយើងទៅគេសូនណាហើយបន្តមកទៀតអិចយើងសូនវាយយើងដង4អញ្ចឹងនេះដង1ដង2ដង3ដង4អញ្ចឹងតម្លៃដង4អូចំណុចរបស់យើងហ្មងដង1ឯងដល់2ចានេះដល់មួយដាក់ទៅលើវិញចុចចុចមកវាចំជាមួយដល់ហ្មងដល់2នេះអានេះគឺជាចំណុចរបត់នេះវាបត់ទៅឡៃនេះមិនរបត់អាយហ្នឹងណាអញ្ចឹងខ្សែកោងហ្នឹងគឺវាឡើងនេះវាឡើងឡើងទៅត្រង់នេះហើយវាចុះនេះចុះមកហើយហើយវាបត់បត់ហើយវាឡើងទៅលើនេះបត់ហើយវាឡើងទៅវាឡើងទៅលើបាទឡើងទៅលើអញ្ចឹងណាឡើងទៅលើអញ្ចឹងឡើងដល់ណាឡើងទៅមុខបណ្ដោះតែអិចយើងស្វាហ្មងកាត់ត្រង់ហ្មងនេះទៀតដល់មុខនេះកាត់ត្រង់មួយនេះនេះកាត់ត្រង់ដល់2ផងកាត់ត្រង់មួយផងយល់ទេអញ្ចឹងកាត់ត្រង់មួយនេះកាត់ដៃនេះនេះកាត់ត្រង់មួយយល់ទេហ្នឹងហើយមកពីព្រោះតម្លៃរបស់វាបើយើងសង្ខេបមកចេះចាំមើលយើងសង្ខេបឲ្យអឺអិចក្រៃបើ x ស្មើ0នេះវាយវាស្មើដងហ្នឹងដង4អញ្ចឹងមកនេះយកវាកាត់ត្រង់ដង4ដល់ពេលវាយស្មើ0 x យើងស្មើនឹងដង2ផង x យើងស្មើហ្មងទៀតស្មើ1នេះយើងទៅឆែកតារាងដើម្បីស្រួលមើលពីព្រោះអានេះយើងរក1 1ដល់ពេលអញ្ចឹងយើងទៅឆែកមកបានមកនេះអញ្ចឹងយើងចាប់បានគូកើនេះកើពីដងអណ្ណំទៅដល់0តែវាកាត់ចំហ្មងដង2នេះអេកើទៅមកហើយធ្លាក់តែនេះធ្លាក់ហើយវាចំណុចរបត់ដល់ឡៃនេះហើយវាបត់តែអត់តែអត់នេះរបត់ឡៃនេះយល់ទេហើយមកវាឡើងទៅវិញឡើងទៅវិញចាប់ត្រង់ហ្មង1យល់អត់នេះវាកាត់ត្រង់ដង2ហើយហើយឯងយល់ទេហើយវាកាត់ត្រង់ដង4នេះកាត់ឯតាយល់អត់ចឹងណាឡើង
យល់ទេអញ្ចឹងអានឹងហើយគឺសេអូគឺអ៊ីក្រេតស្មើនឹង n ហើយហើយបងចំណាំរៀងមកតើរៀងវាមានអីខ្លាំងមើលកើតចុះកើតអញ្ចឹងរៀងវាមានទាំងអស់មានធួនរៀងមើលរៀងនេះកើតចុះកើតយល់អត់កើតចុះកើតរៀងដល់មាន4ដឺក្រេទី3មានរៀង4ចាំដឺក្រេទី3មានរៀង4អចុះកើតចុះចាំមានអីមកចុះកើតចុះអានេះទី2អរៀងមកទៀតគឺវាមានអារៀងគេវាមានអារៀងកើតនេះកើតរហូតមកតែទីទីទេទេទីបើបោះគេនៅឡៃគេនេះគឺជារបស់របស់គេនេះរបស់គេនៅនេះនេះរបស់គេនៅនេះអានេះរបស់គេនៅនេះអញ្ចឹងអានេះបានរកកើតរហូតយល់តែដល់ពេលអានេះចេះវិញអេងោមែនេះចាំមានឯកាពីចោចោរហូតចេះទៅរបស់គេនៅឡៃនេះនេះអីហ៎ចឹងវាចោមកវាចោចឹងមកវាត្រៀមខ្លួនបាត់បាត់ឆ្វាច់មកក្រោយយល់ទេចឹងអានគុំនេះកើនរហូតអានគុំនេះចោរហូតអានេះកើនហើយចោចោហើយកើនអានេះអានេះកើនហើយចុះហើយកើនអានេះចុះកើនចុះយល់អត់អញ្ចឹងសរុបមកចូលរៀនទាំងអស់ហ្នឹងអានេះកើនណានេះកើនដាច់អានេះចុះអីចុះដាច់មិនចុះអាចទេណាចុះដាច់ចុះដាច់កើនដាច់អញ្ចឹងរៀនមាន4ហ្នឹងហើយចែកបើនេះថាតារាងទេរភាពបើតារាងហ្នឹងចេះរូបហ្នឹងចេះត្រាងចេះរូបនឹងចេះបើចាំឲ្យរូបនឹងចេះតោះចុះចេះចុះកាំងចុះតែបើចាំឲ្យចូលរូបនេះកើដាច់ចេះយល់អត់បើនេះថាខ្ញុំនិយាយសុំដាក់ដល់ពេលចាំឲ្យចូលរូបនេះតោះចុះចេះយល់អត់នឹងហ្នឹងហើយសរុបមកវិញបងប្អូនរកចង្កេះរបស់ឃើញហើយបងប្អូនចាប់តាមគូត្រាងអធិភាពគូត្រាងអេពីផាចាប់តាមសំតែមុនសំឲ្យប្លាយទៅហើយសំរុបតែមិញនេះលោកគ្រូរំលោភលោភអីលោភបាត់ត្រាងអធិភាពយល់ទេហ្នឹងហើយអូខេខ្ញុំគ្រូបរិយបងរៀនលំហាត់គ្រូទី5ត្រូវបានបញ្ចប់បញ្ចប់ដោយដាក់វីដេអូណាហ្នឹងហើយអញ្ចឹងតែទី5នេះឡើងមក2វីដេអូហ្នឹងហើយអរគុណច្រើនណា